នៅក្នុងវីដេអូនេះយើងនឹងសិក្សាអំពីសម្ព័ន្ធ covalent និងសម្ព័ន្ធ ion បាទអញ្ចឹងសម្ព័ន្ធ covalent ចំណុច កអីទៅជាសម្ព័ន្ធ covalent បាទសម្ព័ន្ធ covalent ភាគច្រើនគឺកើតឡើងរវាងអលោហៈបាទរវាងអលោហៈនិងអលោហៈសម្ព័ន្ធ covalent មាន2បាទគឺសម្ព័ន្ធ covalent polar និងសម្ព័ន្ធ covalent មាន polar បាទចំពោះសម្ព័ន្ធ covalent មាន polar បាទគឺនៅកាលណាដែល delta x មានន័យថាផលដកនៃគេថាចំនួនអេឡិចត្រូអវិជ្ជមានរបស់ម៉ូលរបស់អាតូម2នេះបាទតូចជាង 0.5 កាលណាតូចជាង 0.5 គឺជាសម្ព័ន្ធ covalent ដែលមាន polar ឧទាហរណ៍ដូចជាម៉ូលេគុលមេតានបាទ CH4 បើសិនជាយើងសរសេរគឺអ៊ីដ្រូសែនចងសម្ព័ន្ធជាមួយនឹងកាបូនចំនួន4បាទគេដឹងថាបាទ x នេះសេឬក៏យើងហៅថាចំនួនអេឡិចត្រូវិជ្ជមាននៃកាបូនស្មើ 2.5 ហើយចំនួនអេឡិចត្រូវិជ្ជមាននៃអ៊ីដ្រូសែនស្មើ 2.2 ហើយនៅពេលដែលយើងដកបាទ x កាបូននិង x អ៊ីដ្រូសែនមកគឺយើងបាន 0.3 0.3 គឺតម្លៃនឹងតូចជាង 0.5 ដូច្នេះគេថាសម្ព័ន្ធកាបូននៅនឹងអ៊ីដ្រូសែនគឺជាសម្ព័ន្ធមានប៉ូលីឬក៏អាប៉ូលីបាទឬក៏អាប៉ូលីអានេះទាក់ទងនឹងសម្ព័ន្ធ covalent មានប៉ូលីបាទចំពោះសម្ព័ន្ធ covalent ប៉ូលីវិញគឺនៅចន្លោះ 0.5 និង 1.8 បាទឧទាហរណ៍ដូចជា molecule acid chloridric ឬក៏ hydrogen chloride បើសិនយើងហៅវាជាឧស្ម័នតម្រងរបស់វាគឺ hydrogen និង atom chlor បាទយើងដឹងថាបាទចំនួនអេឡិចត្រូវិជ្ជមាននៃ atom chlor ស្មើ 3.5 អានេះយើងមើលហើយចំនួនអេឡិចត្រូវិជ្ជមានរបស់ hydrogen គឺស្មើ 2.2 បាទនៅពេលដែលយើងធ្វើផលដកមកយើងដក 2.3.2 ដកឲ្យ 2.2 យើងបាន1គឺដូចអញ្ចឹង1នៅក្នុងចន្លោះបាទនៅក្នុងចន្លោះ 0.5 និង 1.8 នេះហើយដោយសារវានៅចន្លោះហ្នឹងយើងដឹងថាយើងសន្មតថាសម្ព័ន្ធរវាងក្លរហើយនិងអ៊ីដ្រូសែនគឺជាសម្ព័ន្ធ covalent ប៉ូលីបាទចុះបើសិនជាវាធំជាង18 1.8 នេះគឺជាសម្ព័ន្ធអ៊ីយ៉ុងបាទគេថាភាគច្រើនសម្ព័ន្ធអ៊ីយ៉ុងគឺកើតរវាងលោហៈបាទនិងអលោហៈនិងអលោហៈហើយ delta x របស់វាគឺ1ធំជាង 1.8ឧទាហរណ៍បើយើងមើលម៉ូលេគុលសូដ្យូមក្លររួបាទសូដ្យូមជាលោហៈហើយក្លរគឺជាអលោហៈហើយចំនួនអេឡិចត្រូអវិជ្ជមានរបស់សូដ្យូមគឺ 0.59 ហើយចំនួនអេឡិចត្រូអវិជ្ជមានរបស់ក្លរគឺ 3.2 កាលណាយើងធ្វើផលដកមក delta x ហ្នឹងគឺយើងទទួលបាន 2.3 គឺធំជាង 1.8 ដូច្នេះយើងហៅសម្ព័ន្ធនឹងថាជាសម្ព័ន្ធបាទសម្ព័ន្ធសូដ្យូមនិងក្លរនេះយើងហៅថាជាសម្ព័ន្ធអ៊ីយ៉ុងបាទសម្ព័ន្ធអ៊ីយ៉ុងបាទហើយតម្លៃនេះគឺជាតម្លៃដែលយើងបាទយើងចែកសម្ព័ន្ធអ៊ីដ្រូសែនអសំទោសសម្ព័ន្ធគីមីបាទតម្លៃរវាង3បាទ3.3 ដល់ 1.8 នេះគឺសម្ព័ន្ធអ៊ីយ៉ុងបាទហើយចន្លោះពី 1.8 មកដល់ 0.5 គឺសម្ព័ន្ធ covalent polar បាទសម្ព័ន្ធ covalent polar ហើយតូចជាង 0.5 ទៅដល់0នឹងគឺជាសម្ព័ន្ធ covalent min polar បាទជាថាតម្លៃនេះគឺយើងយកតាមសភៅក្រសួងអប់រំបាទគឺមានឯកសារផ្សេងទៀតនិយាយខុសពីនេះក៏មានដែរបាទអញ្ចឹងសូម